chục mia chục mia
ឯនាំទ្រង់លោកជំទាវដែលមានមានវត្តមាននៅទីនេះហើយបានចំណាយពេលវេលាដ៏មានតម្លៃដែលបានចូលរួមពីពិភាក្សារបស់ខ្ញុំនៅថ្ងៃនេះខ្ញុំសូមថ្លែងអំណរគុណជាថ្ងៃកប្បការហើយសូមជូនពរឲ្យអស់លោកស្រីជួបតែសំណាងល្អសុខភាពល្អព្រមទាំងធ្វើដំណើរត្រឡប់ទៅវិញប្រកបដោយសុខសុវត្ថិភាពគ្រប់គ្នាបាទសូមសម្ដែងអបអរមួយទៀតមកអរគុណច្រើនបាទបងស្រីបាទសូមគោរពអញ្ជើញបាទអូន